សូមស្វាគមន៍ប្រិយមិត្តទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ព័ត៌មានខេមអេស៊ីខណៈពេលនេះសូមជូនព័ត៌មានជាតិសាខាកាកបាក់ក្រហមខេត្តប្រសៀនុនាំយកអំណោយមនុស្សធម៌ចែកជូនប្រជាពលរដ្ឋ1226គ្រួសារ នៅព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2020នេះអាយឧត្តមគូចចម្រើនប្រធានគណៈកម្មការសាខាកាកបាក់ក្រហមកម្ពុជាខេត្តប្រសេះអនុរួមដំណើរជាមួយអាយឧត្តមលោកជំទាវលោកអុកញ៉ាអនុប្រធានកិត្តិយសសាខាអាយឧត្តមលោកជំទាវលោកអុកញ៉ាសមាជិកសមាជិកាគណៈកម្មាធិការសាខាសប្បុរសជនអ្នកវិនិយោគក្នុងខេត្តនិងសមាជិកសមាជិកាសាខាបានចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់កាកបាក់ក្រហមកម្ពុជា បានចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់កាកបាក់ក្រហមកម្ពុជាចែកជូនដល់ពលរដ្ឋក្រីក្រចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយមានកូនច្រើនកុមារកំព្រានិងជនពិការដែលរងផលប៉ះពាល់ពីជំងឺកូវីដ-19សរុបចំនួន1226គ្រួសារក្នុងខេត្តព្រះសីហនុដែលពិធីធ្វើឡើងនៅសាលាបច្ចេកទេសដុនបូស្កូក្រុងព្រះសីហនុ ឯកឧត្តមគូចចម្រើនបានពោមនោមនៅប្រសាសន៍របស់សម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាក់ក្រហមកម្ពុជាផ្ដាំផ្ញើសាកសួរសុខទុក្ខជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដោយក្តីនឹករលឹកនិងតែងតែគិតគូរជានិច្ចអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងដោយមិនប្រកាន់ពូជសាសន៍សាសនាឬនានាការនយោបាយអ្វីឡើយ ជាមួយគ្នានេះដែរអាចរំបានលើកឡើងពីអត្ថប្រយោជន៍កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេល COVID-19 ជាវិធានការជំនួយសង្គមរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបដិវេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដោយសម្ដៅជួយសម្រួលជីវភាពប្រចាំថ្ងៃនៅក្នុងអំឡុងពេលនៃជំងឺ COVID-19 ជូនដល់គ្រួសារក្រីក្រនិងងាយរងគ្រោះដែលមានបានសមស្ថធទូទាំងប្រទេសដោយផ្ដោតការយកចិត្តទុកដាក់បន្ថែមដល់កុមារក្រោមអាយុ 5 ឆ្នាំជនពិការភាពចាស់ជរាអាយុចាប់ពី60ឆ្នាំឡើងនិងអ្នកផ្ទុកមេរោគអេដស៍នៅក្នុងគ្រួសារក្រីក្រសម្រាប់គ្រួសារក្រីក្រដែលមានបានសមស្ថធសូមយកបានសមស្ថធដែលមានសុពលភាពទៅផ្ទៀងផ្ទាត់នៅសាលាឃុំសង្កាត់ដើម្បីទទួលបានប្រាក់ឧបត្ថម្ភពីរាជរដ្ឋាភិបាលក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ COVID-19 ទន្ទឹងនឹងនោះអាចដល់សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ ថែទាំសុខភាពឲ្យបានល្អនិងបានក្រើនរំលឹកដល់ប្រជាពលរដ្ឋពីវិធីកាត់បន្ថយហានិភ័យពីការឆ្លងជំងឺ COVID-19 ដើម្បីពង្រឹងការទប់ស្កាត់ការចម្លងក្នុងសហគមន៍លើកកម្ពស់ការផ្លាស់ប្តូរទម្លាប់អនាម័យពីអវិជ្ជមានទៅវិជ្ជមានត្រូវបន្តជានិច្ចយកចិត្តទុកដាក់ខ្ពស់និងត្រូវមានអនាម័យជាប្រចាំដោយលាងសម្អាតដៃឲ្យបានញឹកញាប់ជាមួយសាប៊ូឬអាល់កុលជែលហើយប្រសិនបើចេញទៅទីសាធារណៈ ត្រូវពាក់ម៉ាស់ឬក្រមាឲ្យបានជាប់ជានិច្ចនិងត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលសូមបញ្ជាក់ថាអំណោយចែកជូនប្រជាពលរដ្ឋទាំង 1226 គ្រួសារនៅក្រុងព្រះសីហនុក្នុងមួយគ្រួសារទទួលបាន 1 អាវយឺតមួយសម្រាប់ភួយមួយមុងមួយក្រមាមួយសរងមួយអង្គមួយបាវស្មើនឹង 25 គីឡូក្រាម 2 មីមួយកេះ 3 ត្រីខកំប៉ុង1យួរស្មើនឹង 10 កំប៉ុង 5 ទឹកស្អាវមួយយួរស្មើនឹង 6 ដប 6 ទឹកសុទ្ធមួយកេះ 7 និងថវិកា 50,000 រៀលស្រាក្រហមអាម៉ាឡាវីដាមាន 3 រសជាតិជាប្រភេទស្រាក្រហម original មកពីប្រទេសអេស្ប៉ាញ សហភាពសហជីពសុភមង្គលកម្មករកម្ពុជាការពារលើកស្ទួយសិទ្ធិនិងប្រយោជន៍រួមរបស់បងប្អូនកម្មករកម្ពុជា